ប៉ាពិសេសអាំងប៉ាពិសេសទិញកំទាន់អាបងប្រាក់ភ្លាមភ្លាមអាចនឹងមានឱកាសទទួលបានហ្វ្រីហ្វ្រីត្រឡប់មកវិញ 100% ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី13កុម្ភៈ2018កុំស្ទាក់ដាំទឹកម៉ាក់ហ្វីលីបតម្លៃ $19.9 កុំហាប់ជួយជញ្ជាំងម៉ាក់ប៉ាណាសនិកតម្លៃ $53 ទូរទស្សន៍55អិនចម៉ាក់ Sony តម្លៃ $999 ថែមសោន31ម៉ាស៊ីនបំពងសម្លេងម៉ាក់ Sony តម្លៃ $89.9ទទួលបានហ្វ្រីមកវិញ $10និងហ្វ្រីខេសឺរੂរ៉នសូមមកកាន់ក្រុមហ៊ុនស៊ុនស៊ីមិចកូទាំង17សាខាដែលនៅក្បែរលោកអ្នកបំផុត